តិចយកច្បើងនេះមកដៃមកដាក់ដុតជាច្បើងហ្នឹងទៅដាក់អាធុងសាំងយើងមកចាំងកាមជុំវិញហ្នឹងទៅយើងមានដាក់អុសដាក់អីមិនបាច់ដាក់អុសទេមុនដាក់អុសនៅយឺតនៅរកអុសរកអីឥឡូវអត់ទេយើងមានច្បើងយើងដាក់ទៅកន្លះបេមកយើងធ្វើចំហវាបន្តិចទៅដាក់ច្បើងនេះមកមកដៃមកដាក់ទៅដុតច្បើងហ្នឹងទៅដាក់អាធុងសាំងហ្នឹងប្រកាប់ទៅចាក់ខាងខាងមកមិនបាច់ចាំប្រកាត់អុសប្រកាត់អីឥឡូវពីមុនយកអុសដើររកអុសដើរអីវាយឺតឥឡូវគ្មានទេដាក់ទៅច្បើងមកក្តាប់មកដាក់ដុតទីច្បើងហ្នឹងឆេះមកវាចាប់ដើមឆេះនេះអានេះវា10 5 10នាទីទៀតសោះបាននេះរួចរាល់ហើយលោកពូរួចរាល់កាមយើងអត់មានបាក់មកកណាត់ទេជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំបានចុះមកដល់ទីតាំងឃើញដូចឡដុតកាមអញ្ចឹងហើយអញ្ចឹងចង់ដឹងថាកន្លែងនេះដុតកាមដើម្បីយកទៅធ្វើអ្វីហើយឃើញច្រើនមែនតើឃើញបំពង់នេះនឹងប្រមាណបំពង់ទេបាទអញ្ចឹងខ្ញុំនឹងទៅជួបជាមួយលោកពូហ៊ុនលៀងបាទសូមជំរាបសួរលោកពូបាទបាទបាទលោកពូអញ្ចឹងអ្នកឃើញខាងក្រោយខ្នងរបស់លោកពូអ្នកឃើញក្រុមការងាររបស់លោកពូកំពុងតែដុតកាមដុតធ្វើអីដែរលោកពូដុតយកធ្វើជីកប៉ុសដុតធ្វើជីកប៉ុសបាទអាហ្នឹងយើងដុតដើម្បីយកខ្ជូងវាឬមួយក៏យកយ៉ាងម៉េចដែរយើងយកខ្ជូងវាយកខ្ជូងវាបាទហ្នឹងសិតខ្ជូងដុតបានហើយថ្ងៃនេះដុតបានប្រហែលជាប្រមាណទេលោកពូដុតបានច្រើនណាស់ប៉ុន្តែវាយឺតនឹងយើងដាក់ឆ្អឹងគោប្រកបក្នុងហ្នឹងឯងបើកុំដាក់ឆ្អឹងគោយើងលឿនដាក់ឆ្អឹងគោប្រកបទៀតបាទបើយើងម៉ាស៊ីនយើងវាអត់តាន់តែទំនើបទេយើងវាយអត់បែកអញ្ចឹងយើងអាចយកមកដុតវាឲ្យវាស្រួយខ្លះទៅយើងអាចយកទៅកិនទៅស្រួលជាងបាទហើយតកតងនឹងការដុតហ្នឹងលោកពូអាចបង្ហាញបច្ចេកទេសក្នុងការដុតហ្នឹងតើដំបូងតើយើងត្រូវមានឧបករណ៍អ្វីខ្លះហើយយើងដុតយ៉ាងម៉េចលោកពូអាចបង្ហាញបានទេអាហ្នឹងយើងយកធុងសាំងមកកាត់មកឲ្យជាងគេផ្សារជើងទៅហើយដល់ពេលយើងដាក់អំពងវាឡើងលើទៅហើយដល់យើងដាក់កាមទៅដុតទៅនេះប៉ុន្តែដល់អំពងតដាក់វែងចេះបើដល់យើងដាក់ខ្លីវាអាចបឺតយឺតដល់ពេលយើងដាក់តទៅវែងចេះទៅវាបឺតលឿនណាស់មកចក្រានបន្តិចបន្តិចបានបន្តិចបានបើយើងដាក់ខ្លីពេកវាអាចយឺតដែរក្នុងមួយកំណោហ្នឹងតើកាមប្រហែលជាប្រមាណបេលោកពូ7ទៅ8បេមួយកំណោ7ទៅ8បេបាទចាប់ដើមឆេះនេះអានេះវា10 5 10នាទីទៀតសោះបានបន្តិចយកច្បើងនេះមកដៃមកដាក់ដុតជាច្បើងហ្នឹងទៅដាក់អាធុងសាំងយើងមកចាំងកាមជុំវិញហ្នឹងទៅយើងមានដាក់អុសដាក់អីមិនបាច់ដាក់អុសទេមុនដាក់អុសនៅយឺតនៅរកអុសរកអីឥឡូវអត់ទេយើងមានច្បើងយើងដាក់ទៅកន្លះបេមកយើងធ្វើចំហវាបន្តិចទៅដាក់ច្បើងនេះមកមកដៃមកដាក់ទៅដុតច្បើងហ្នឹងទៅដាក់អាធុងសាំងហ្នឹងប្រកាប់ទៅចាក់ខាងខាងមកមិនបាច់ចាំប្រកាត់អុសប្រកាត់អីឥឡូវពីមុនយកអុសដើររកអុសដើរអីវាយឺតឥឡូវគ្មានទេដាក់ទៅច្បើងមកក្តាប់មកដាក់ដុតទីច្បើងហ្នឹងឆេះមកដាក់តែច្បើងគឺឆេះតែម្ដងបាទបាទហើយតកតងនឹងការដុតនឹងទៀតយើងធ្វើម៉េចដើម្បីឲ្យកាមដែលយើងដុតហ្នឹងវាឆេះសពល្អអញ្ចឹងលោកពូអត់ទេអាហ្នឹងធ្វើនេះសពល្អនេះកាមដល់ពេលអញ្ចឹងយើងចេះបាយហ្នឹងមកទេនេះទៅវារៀលមកទាំងអស់នេះកាមខ្ញុំវាចាប់ផ្ដើមឆេះពីក្រោមឡើងលើទៅពីក្រោមឡើងលើរហូតបំពង់នេះបើសិនណាជាយើងធ្វើខ្លីពេកវាអត់សូវបឺតទេវាអត់បឺតទេបាទបើយើងធ្វើវែងអញ្ចឹងបឺតលឿនណាស់នេះយើងចេះតែប្រមូលវាអញ្ចឹងអ្នកដុតចេះប្រមូលអញ្ចឹងទៅវាឆេះអស់ហើយអញ្ចឹងគឺយើងត្រូវកើបចុះឡើងចុះឡើងអញ្ចឹងបាទបើឆេះឆេះពីលើមុនដល់អញ្ចឹងអានេះយើងចេះតែលើកលើកដាក់ទៅវាឆេះតទៅនេះឆេះឆេះពីលើទៅមុនវាឆេះខ្មៅអស់គឺយើងចាប់ដើមធ្វើមិនទៀតលោកពូយើងប្លត់វាយើងកាយវាឬមួយក៏យើងចាក់ទឹកកាយចាក់ទឹកកាយចាក់ទឹកបាទហ្នឹងនេះនេះយើងបាននេះកាមយើងអត់មានបាក់ទេតែនេះវាដុតយើងជ្រុលអានេះរួចរាល់ហើយលោកពូរួចរាល់កាមយើងអត់មានបាក់មកកណាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបង្ហាញពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត